វិតនឹងភ្លុកភាគទី44បន្ទាប់ពីអ្នកនរគ្នាបានទស្សនាភាគទី43ទាំងអស់គ្នាមកអ្នកនរគ្នាគិតថាភាគទី44អាចជួយចាន់បានអត់ព្រោះយើងឃើញថាអ្នកប្រុសតូចបានទៅជួយចាន់ហើយហើយអ្វីដែលសំខាន់ការគិតរបស់យើងកាលពីមុននេះគិតថាក្លឹងអ្នកអាចជួយចាន់បានតែផ្ទុយទៅវិញការគិតខុសពីការពិតអ្នកប្រុសតូចទេដែលអ្នកជួយចាន់បាន OK អ្នកនរគ្នាអញ្ចឹងជួយបានពាក់កណ្ដាលហើយតែអត់បានជួយបានសម្រេចទេអញ្ចឹងចាំមើលថាពាក់កណ្ដាលទៀតតើអ្នកគេជាអ្នកជួយចាន់បានព្រោះអីឥឡូវហ្នឹងយើងឃើញថាចាន់កំពុងនៅតាមផ្លូវព្រោះអីក៏បានរំដោះចេញពីកន្លែងឃុំឃាំងហើយអីដែលពិសេសនៅក្នុងឈុតទី43អ្នកនរគ្នាឃើញថាមានអីពិសេសអត់គឺវិញ្ញាណរបស់ប៉ារបស់ច័ន្ទគឺបានមកជួយច័ន្ទនៅក្នុងគ្រាដែលច័ន្ទត្រូវការអាសន្នអញ្ចឹងវាបង្ហាញអំពីទឹកចិត្តដ៏ធំធេងនៃក្តីស្រឡាញ់របស់ឪពុកដែលបានស្រឡាញ់កូនណាទោះបីជាច័ន្ទជាកូនចិញ្ចឹមក៏ដោយប៉ុន្តែក្តីស្រឡាញ់ដែលគាត់មានចំពោះច័ន្ទគឺស្រឡាញ់អស់ពីបេះដូងរបស់គាត់ហ្មងគឺស្មើនឹងគុណបង្កាត់របស់គាត់បើទោះបីជាគាត់ចែកឋានទៅប៉ុន្តែវិញ្ញាណរបស់គាត់នៅតែតាមឃុំក្រងថែរក្សាកូនរបស់គាត់អញ្ចឹងដូចគ្នាខ្ញុំគិតថាលោកឪពុកនានាដែលគាត់ស្រឡាញ់កូនរបស់គាត់ប្រកាសជានៅតាមថែរក្សាឃុំក្រងកូនរបស់គាត់ដូចគ្នាដែរហើយអញ្ចឹងសង្ឃឹមថាសាច់រឿងមួយហ្នឹងនឹងមានអ្វីដែលពិសេសបន្តទៀតជាមួយនឹងវិញ្ញាណរបស់ប៉ារបស់ច័ន្ទ OK អ្នកនរគ្នាអញ្ចឹងនៅពេលដែលយើងតាមដានឈុតហ្នឹងយើងនឹងគិតថាតើអ្នកគេជាអ្នកជួយច័ន្ទបន្តទៀតក៏ជាក្លឹងអ្នកនរគ្នាព្រោះអីក្លឹងក៏បានប្តឹងប៉ូលីសរួចហើយក្នុងករណីដែលបាត់ច័ន្ទហើយត្រូវបានគេយកទៅលក់អញ្ចឹងណាហើយប៉ូលីសក៏បានសហការជាមួយក្លឹងដែរអញ្ចឹងខ្ញុំគិតថាពាក្យកណ្ដាលនៃការជោគជ័យនឹងការជួយច័ន្ទក៏ជាមានចំណែករបស់ក្លឹងមួយចំណែកដែរ OK អ្នកនរគ្នាអញ្ចឹងនៅអ្វីដែលយើងចាប់អារម្មណ៍មួយទៀតគឺម្ដាយរបស់ច័ន្ទម្ដាយចិញ្ចឹមណាមីងភីមហ្មងអញ្ចឹងខ្ញុំគិតថានៅក្នុងឈុតបន្ទាប់នេះគាត់ជាបង្ហាញអំពីសកម្មភាពរបស់យាយយាយក្នុងការសម្រាប់ប្រកាន់ភីមអីហើយខ្ញុំក៏បារម្ភដែរថាតើភីមពិតជាត្រូវបានគេសម្លាប់មែនឬមួយក៏អត់បើសម្រាប់ខ្ញុំបើសិនជាភីមស្លាប់មែនគឺពិតជាមានអារម្មណ៍ថាស្អាតដែរអ្នកទាំងអស់គ្នាព្រោះអីអត់ចង់ឲ្យមានអ្នកគេស្លាប់នៅក្នុងរឿងហ្នឹងទៀតទេព្រោះអីប៉ារបស់ច័ន្ទគាត់ក៏បានស្លាប់ហើយប៉ាចិញ្ចឹមរបស់គាត់ហ្នឹងហើយក៏អត់ចង់ឲ្យប៉ាចិញ្ចឹមរបស់ច័ន្ទស្លាប់ទៀតនោះដែរបើសិនជាដឹងរឿងអាចថាទៅនៅជាមួយនឹងម្ដាយមកកាត់របស់គាត់ទៅហើយម្ដាយចិញ្ចឹមក៏បែកគ្នាធម្មតាអញ្ចឹងទៅអ្នកគ្នារស់នៅរៀងខ្លួនទៅព្រោះអីទៅបើជានៅជាមួយគ្នាក៏អត់ចេះសម្រុកដែរអញ្ចឹងយើងចាំតាមដល់អ្នកគ្នាអ្នកគ្នាថាតើឈុតភាគទី44នេះនឹងមានអ្វីពិសេសបន្ថែមទៀតក្នុងការដែលអ្នកនិពន្ធបានបង្ហាញពីឈុតមួយទៅឈុតមួយកាន់តែល្អមើលមែនទែនហើយជិបចប់ហើយកុំភ្លេចតាមដានក្នុង channel ពេញរបស់គាត់ផងអ្នកគ្នាណាbye bye.